ខាលទេណាខ្លាទេណាខ្លាទាំងឡាយខ្ញុំចូលចិត្តអ្នកណាស់ណាខ្ញុំនិយាយដោយពេញចិត្តថាបើសិនជាស្ត្រីឆ្នាំខាលសម្រាប់ខ្ញុំគឺខ្ញុំអត់និយាយច្រើនទេខ្ញុំយកតែម្ដងព្រោះខាលមានចំណុចវិជ្ជមានហើយនឹងអវិជ្ជមាននោះផ្សេងគ្នាអញ្ចេះណាវិជ្ជមានច្រើនអវិជ្ជមានតិចខាលពងយៈស្រីធាតឈើជាប្រភេទមនុស្សមានបញ្ញាឆ្លាតរហ័សសង្វាតវៀងវៃធ្វើការងារតស៊ូពួកខ្លាទាំងឡាយទេណាធ្វើការងារតស៊ូមានមុនស្នេហ៍មានគេចូលចិត្តអាណិតស្រឡាញ់មានមុនស្នេហ៍ត្រង់បបោមាត់លើបបោមាត់ក្រោមនិងក្របភ្នែកពួកខាហ្នឹងណានឹងអញ្ចឹងគេស្រឡាញ់ច្រើនបាទជាស្ត្រីប៉ុន្តែការស្រឡាញ់របស់អ្នកទាំងឡាយច្រើនតែស្រឡាញ់មកលើខាដោយចិត្តតម្រេកឬដោយចិត្តស្រឡាញ់មិនសូវដោយចិត្តមេត្តានិងករុណាឡើយណាប៉ុន្តែមានគេស្រឡាញ់ច្រើនវាអញ្ចឹងណាទៅទីណាមានគេស្រឡាញ់ហើយពួកនេះគេមិនសូវហ៊ានមើលងាយទេព្រោះពួកនេះមើលទៅចរិតងាយនឹងមើលងាយលេងសើចច្រើនលេះលោះច្រើននិយាយឲ្យដៃឲ្យជើងឲ្យភ្នែកតែពួកនេះមិនងាយចេះតែឲ្យប្រដាប់ប្រដាប្រើប្រាស់យុបលុបទេអាហ្នឹងបើជាស្ត្រីបើជាបរោះក៏ជាមនុស្សសបោមុនស្នេហ៍សបោញាតសបោគេចូលចិត្តសបោគេស្រឡាញ់ហើយបញ្ញាឆ្លាតដូចគ្នាពួកខានេះណាអឺចរិតចិត្តល្អណាជួយអ្នកដទៃនិងជួយបង